វីដេអូនេះសម្រាប់អ្នកចង់ install file APK នៅលើ Windows 11 ផ្ទាល់ដែលមិនចាំបាច់ដំឡើង emulator ដូចជា LD ឬក៏ Bluestack ជាដើមសូមបញ្ជាក់បងប្អូនដែលអត់ដឹងពី file APK បន្តិច file APK ជា file ដែល install បានតែលើ Android OS តែប៉ុណ្ណោះដំបូងអ្នកនរគ្នាគ្រាន់តែចូលទៅ search ពាក្យថា turn on window feature ហើយអ្នកនរគ្នាចូលទៅគ្រីសឬក៏ enable លើ Visual Machine Platform តមកអ្នកនរគ្នាធ្វើការ restart window ដើម្បីឲ្យ configuration ដែលយើង enable នឹង work ជំហានទី2អ្នកនរគ្នាគ្រាន់តែចូលទៅ install software មួយដែលមានឈ្មោះថា Windows Subsystem for Android នៅក្នុង Microsoft Store បើអ្នកនរគ្នា search នៅលើ Store អត់ឃើញអ្នកនរគ្នាទៅ search នៅ Microsoft Web Store លើ Google Chrome ហើយអ្នកនរគ្នាចុច get app វានឹង link ទៅ Microsoft Store ដើម្បីឲ្យអ្នកនរគ្នាធ្វើការ install និង download ជាការស្រេចហើយអ្នកនរគ្នាធ្វើការ search Windows Subsystem ដែលទើបតែ install ហើយនោះដើម្បីធ្វើការចូលទៅបើកឬក៏ on developer mode នៅក្នុង setting របស់វាជំហានទី3អ្នកនរគ្នាចូលទៅ download WSA patchman last version ហើយធ្វើការ set up ឲ្យ complete ជាការស្រេចហើយអ្នកនរគ្នាចូលទៅបើកវាដើម្បី turn on WSA ឲ្យវា connected បានយើងអាចធ្វើការ install app APK បានតោះសាកទៅ download Facebook app ទាំងអស់គ្នាដើម្បីយកទៅ install តាមរយៈ WSA បើតាមការតេស្ត install របស់ខ្ញុំនេះឃើញថាជោគជ័យហើយយើងអាចយក app Facebook ដែលយើង install ហើយយកទៅ login account ហើយលេងបានធម្មតាវិធីសាស្ត្រទី2អ្នកនរគ្នាចូលទៅ Microsoft Store ដើម្បីធ្វើការ install app មួយដែលមានឈ្មោះថា APK Installer on WSA ដែល app នេះជាឈ្នាន់ដើម្បី install app APK ដែលយើង download ដើម្បីធ្វើការ install នៅលើ Windows 11បន្ទាប់ពី install ហើយតោះទៅ download TikTok APK ដើម្បីធ្វើការ test install នៅលើ Windows នេះសាកមើលការ install យើងមកស្ដាំលើ TikTok app Open with APK Installer ក៏បានឬក៏បើក APK Installer ហើយប្រើយក app TikTok មក install ក៏បានឃើញថាយើងអាច install បានហើយអាចលេងនិង login account នៅលើ TikTok app នេះបានយ៉ាង smooth ទៀតផង